ហើយមួយមានសត្រូវបន្ទុះសារាយខ្មែរគ្រប់កាយស្ម័គ្រចិត្តបដូរជីវី ឈាមដក់ក្នុងធរណី ទស្សនភាពឡើងចុះទៅវិញហាអូយផ្លូវវារៀងល្អិលហើយហុយគ្រាន់តែពេលដែលផ្លូវភ្លៀងវាផុកប្រឡាក់ផ្សេងនៅពេលដែលផ្លូវអឺ វាហុយប៉ះពាល់សួត ស្ងួតអត់ភ្លៀងផ្លូវស្ងួតគឺវាហុយហើយក្របថ្មហ្នឹងវាផ្សេងអញ្ចឹងបានយើងត្រូវដើរយកគេហៅដើរយកកែងជើងចុចវាទៅណាចុចវាទៅដើរស្រួលហើយមួយជំហានមួយជំហានអញ្ចឹងទេវាអូយថ្លោះកជើងចុយបោះស្នោវាណាគេនៅឆាំងបាំងហ្នឹង មកយើងខាយទៅឆាប់មួយយ៉ាង។